Snaes mo so prokol jun on tung chi wa son rup bong ko man tway Snae pyak dai mien nei klang nang mcha snae on dang te Snae dai on muay khnung dun chan bong tung mai snae snong on man សំត្រាំមកបងបានរួក្បែរថ្លៃចរណៃមេត្តាដល់បងផងចិត្តតែកុំស្រលាញ់ហើយមិនព្រមចចាញ់ស្នេហ៍អូនរត់មិនណៃរបស់អូនពីហិនថាធីរ៉ាខ្ញុំថតបានខ្ញុំពងយកពណ៌មានតោះអាចកើបងដាក់ថតទៅមកឃើញបុកបងអប់ស្រ័យបុកខ្ញុំថតបានអូយមែនតាអូយបងអត់
រន្ធត់ខ្ញុំឃើញរន្ធត់ណាស់មនុស្សប្រុសយើងខ្ញុំសំអញ្ចឹងទេណោះហើយតែនេះគេគាត់មិត្តភក្តិឯងដឹងបងអត់មិត្តភក្តិទេអត់មានមិត្តភក្តិទេចុះមកបើលើសន្តាគារតាគារចុះមកលេងព្រះអោបអោបជប់មកនេះតាមប្រាប់កម្មតដើរនោះជប់ជក់មកនេះអឺខ្ញុំដាក់ឃើញមនុស្សប្រុសប្រុសអញ្ចឹងទេខ្ញុំនិយាយមែនហើយថើបមែនមែនអេកាមេរ៉ាគុំហ៊ុនខ្ញុំទេគុំអានេះដូចសម្លាប់ខ្ញុំចោលហ្មងទៅគ្នាគ្នាក្មេងស្អីក្មេងទេហើយចាប់ឆោបនោះជប់អឺអូយមកឈឺក្បាលនោះម៉េចគ្នាអូនសក្តាអូនមកអូនអូនអ្នកអ្នកអ្នកធ្វើការជាមួយខ្ញុំទៅអូនសក្តាអូនបាត់ទេសក្តាគឺចង់ថោកទៀតពេកឯងវិញប្រុសឆ្អែតមែនមើលអីអត់មើលអីផងខ្ញុំនេះខ្ញុំមើលកាមេរ៉ាហ្នឹងគេប្រើនៅផ្ទះណាហើយត្រូវយើងស្រាវជ្រាវឲ្យដឹងពីរបៀបថតអញ្ចឹងហើយគាត់សុំមើលកាមេរ៉ាប៉ុណ្ណឹងមិនញីញួរញីញួរមិនទេអត់ញន់ខ្ញុំធម្មតាតែខ្ញុំវាហេបាយយកស្រួលស្រួលព្រឹងហេបាយពីបាយយើងបាទញ៉ាំមើលបាយធ្វើមួនណាចាហេមិនអត់មានបិចុកទេចាំមើលកុំព្រះកតិកទុកបាយសិនទៅចូលប៉ារ៉ាមីជាមិនតន់អលៀនខ្ញុំថតទុកបាយសិនទៅមកថតឡើងអ្ហ៎ចាំខ្ញុំទៅកាមេរ៉ាណាទៅយកកាមេរ៉ាប៉ារ៉ាមីជាមិនតន់ថាទៅមើលមើលមកសាក់ពេញហើយធ្វើការយកស្នាដៃជូនលោកធាននេះគ្រឿនធ្វើការល្អឡើងប្រខែបាទលោកធានអឺអត់ធ្វើការតើតាអូអាកាមេរ៉ាគេមិនអោយមើលផ្ទះផ្ដាស់ទេហេភ័យមិនខ្ញុំអត់ភ័យតែធម្មតាព័ត៌មានបើគេមិនចង់ចាប់ផ្សាយយើងយកមើលចុះបាក់បែកញើសខ្ញុំហត់ខ្ញុំមកពីបាយអាចស្អាតកំបាំងមិនមកពេញស្អីអានេះធ្វើពេញនេះអត់ដឹងទៅបានអីខុសអីម៉េចអត់អត់ថ្មបាត់ហើយចាំដល់ហើយយកថ្មសាក់នោះអាថ្មយកតួនោះយកថ្មមកហ៎អាថ្មវានោះមានមកតែមួយក្នុងខ្លួនវានោះចាំឲ្យយកថ្មមកខ្ញុំមិនខ្ញុំសាក់ពេញហើយពេញឃើញឡើងពេញហ្មងវាមិនដែរពេញហើយអស់ទេអស់លឿនមកពេញណាស់មកផ្លេតអស់តោះតែមនុស្សច្រើនពេកពីស៊ីថ្មទេវាមិនមែនអញ្ចឹងទេចាប់មែនយកស្គមយកអីមកស្គមនេះឥឡូវនេះឥឡូវប្រាប់មកខាងនេះនេះបើទូចទេបើទូចនោះនេះចាប់មែនតោះចូលថតតោះមកចូលថតនេះបាក់កានេះសិនថតថតអស់ថ្មខ្ញុំដឹងខ្ញុំនៅក្នុងហ្នឹងបើជំនាញខ្ញុំសាក់ថ្មឲ្យថ្មពេញហើយខ្ញុំយកមកដាក់ចូលក្នុងថតថតទៅវាអស់ថ្មអញ្ចឹងមានកាមេរ៉ាវិស័យថ្មកាមេរ៉ាខូចក៏មិនដឹងមកពេលអាពេលយើងសាក់ថ្មហ្នឹងយើងអត់ព្រមយកអាប្រដាប់ថ្មសាក់ហ្នឹងដោតឲ្យដូចនឹងចូលកលាក់វាព្រោះយើងដោតវាចូលកលាក់ទៅវាមានភ្លើងក្រហមភ្លើងខៀវហ្នឹងវាចូលឯថ្មវាមិនអត់ទេ
ខ្ញុំមិនដែរក្នុងភ្លើងហ្នឹងទេប៉ុន្តែខ្ញុំដាក់មានថ្មហើយហើយតែពេលខុសហ្នឹងតមកឲ្យប្រប៉េះឥឡូវចេះយើងបន្តគាត់ក៏កើតដែរព្រោះអីគាត់តែមិនចូលធ្វើការអញ្ចឹងគាត់មានការភ្លៀកភ្លៀងច្រើនហ្នឹងហើយទៅបន្ទោសនេះទៅអីសក្តានាឯងហ្នឹងកាន់ជើងនេះគ្រឿនរហូតខ្ញុំមិនមែនកាន់ជើងគាត់ណាគ្រាន់តែខ្ញុំបកស្រាយឲ្យដឹងហើយដឹងឯនេះអញ្ចឹងកាមេរ៉ាអស់ថ្មប៉ុន្តែយើងថតព័ត៌មានបានមែនទេតែគេចាប់អត់កាមេរ៉ាទៅឯងចង់ជួយមិនណាគេយកមកមិនខ្ញុំគាត់ចង់និយាយថាសុំសារនឹងវិញមែនខ្ញុំឆ្លាតខ្ញុំដឹងថាមានបញ្ហាតាមផ្លូវអីប្អូនរយៈហ្នឹងខ្ញុំមានរឿងរហូតខ្ញុំមិនទាន់បានយកម៉ៃទៅថយទឹកផងមានរឿងទៀតហ្មងអលើអីឲ្យតែនេះគ្រឿងឯងកែខ្លួនណាពួកអីវាពីរដងទាំងលើកហ្នឹងឯងចឹងអ្នកទាំងអស់គ្នាគ្រាន់តែសំណូមពរឲ្យនេះគ្រឿងឯងកែខ្លួនតែប៉ុណ្ណឹងតោះឥឡូវមិននិយាយទេយើងទៅទឹកវិញអីអត់ទៅទេឯងខឹងហើយការងារលើកណាក៏អញ្ចឹងដែរតែបានស្រួលទេចាំបានក្រុមគេមើលស្រាក្រុមយើងហ្នឹងណាចាំហែតទឹកអីអត់ទេអាយដល់មកហើយអូខេតោះចុះទៅសុខគុណណាបាយបាយកដៅបងកដៅហ្មងមកទៅហែតទឹកអត់មកហែបានបញ្ញត្តិលុងឲ្យងាប់អូទៅទៅអត់អីលុងលុងទាំងពីរហែមកมันผู้ไก่ปนข้างแต่ลุกเหมือนเก๋เย่ยอมปีต่อยเรียนมันผู้ไก่ปนข้างแต่ลุกเหมือนเก๋เย่ជំរាបសួរបងបាទបាទបងអ្នកកាត់តបងបាទខ្ញុំអ្នកកាត់តនឹងហើយយីបងនោះធ្វើកាយអីគេបងសួរដល់អត់សួរអញ្ចឹងខ្ញុំកំពុងកាត់តនឹងហើយចែកចាំប្រាប់បងឯងខ្លាចលោកបងឯងមិនដឹងបាទបាទអាក្នុងនេះខ្ញុំថតព័ត៌មានទៅហេតុការបងហ្នឹងហើយហ្នឹងហើយថតដល់ពេលថតហើយវាអស់ថ្មអស់ថ្មខ្ញុំហ្នឹងហើយខ្ញុំអត់ពេកអត់នំថតហ្នឹងវាមិនអស់ខ្ញុំមកយកថតនេះថតតទៀតណាអញ្ចឹងបានតែពាក់កដាណាបាទនេះពាក់កដាមកឲ្យស្អាតទាត់អត់បាទបាទបាទអានេះថតព័ត៌មានទៅហេតុការណ៍បាទបាទបាទនេះអត់សូវទៅហេតុការណ៍ហ្នឹងមកមកមកមិនឃើញគ្រឿងនេះគាត់ទៅណាបាត់ហើយហ្ឡូទីកាន់កាមេរ៉ាឡើងទៅបន្ទប់កាត់តបាត់ហើយអូទៅកាត់តនេះនេះអញ្ចឹងខ្ញុំញ៉ាំបាយគាត់ហ្នឹងបងមិនជុំអត់ញ៉ាំបាយខ្ញុំញ៉ាំហើយមានកែដែរបងមិនឃើញគ្រឿងណាបងត្រឹមតែចេញតែមុននឹងមិញតែចុះរកគាត់មានកែណាអត់ទេទេរកគាត់លេងតាចាអរគុណបាទណ៎ណ៎ឡើងលើទៅកាត់តខ្ញុំមកវិញតាបងអូលឿនណាម៉ាបាទចូលណាទិញអត់គេអាថ្ងៃថ្ងៃមានលុយចាយតែ1000ទៅស៊ីសបាយផ្លូវមួយណាស្អាតទិញអោយណាទេគេកំរុយថាហ៊ានតបទៅឯងផងអ
บ้องจะปอมีนน้องบ้องกัดให้หน่อยมาหนุ่มกัดให้เลยเฮ้ยไม่นะจะอ่านรับทอดนุ่มตกใบน้องนะนุ่มตกคอยกระด้องเอ้ยจะบ้องปอมีนน้องอ่ะปอมีนน้องอ่ะไอ้ขนมน้องไอ้เคยรู้อีกละเคยเนื้อเคยตะกันให้จอมไหมนะน้องไอ้ปอมีนเคยกันมันอ่ะมีนเคยมีโปรอ่ะรูปโปรดาวใส่ใส่ไหลนั่งมือใส่ใส่นั่งจะอ่านเคยยังเออบ้านเอาก้นบ้องนั่งไงนั่งไงยังไม่งั้นหรอบ้องมาสบายสบายอัดเคยมองบ้องไงอัดดักเคยซ้อมมองอ่ะรูปใส่อัดเคยให้โยต่อเมื่อทีนะบ้านบ้องนั่งไงนั่งไงบ้องจะบ้านอัดเคยมองบ้องอัดมีดักเคยมองมองไปขอยงนะโยต่อเมื่อรุ่นไอ้บ้องมาบันเทียบห้องบ้องมาเออสุดสไลสุดสไลกลัวยังจำอยู่นะanh mà đo vui vậy ta à nè hay ta ca nhầm mày ớt ớt nè chết mất rồi hãy vừa mới nuôi tới đi còn mong mà ôm ấy nhắm nghĩ anh hòa mưa cũng tính bát á gọi mình nhắm ấy chứ bạn xua xua kia đấy ồ chứ con à mi khác bông phải làm lai chứ bông nhắm tha sân sở tá ngành hay viên sổn ba sân được ha sọ cha sọ đôi dương chăng này cha mẹ đây mẹ bố sạ nhà mình mà chăng cho pha sân đấy thế nhé em vào kia nè tục ở kia mẹ là cốt phong nè mọi là na anh chạy hớt na hay hai mau mình cái mình nhầm nhầm nữa cái ca nghệ sầm khán đi cứ anh trong bộ bộ ảnh nghệ ta đá lên ngọc hãy mà mình cái sầm khán mình khom mau là sốn ta đá lên ta nang อันนั้นคือคือโจชัดเลยทั้งไงสาวนี่อันยับบานติ้งสปอตยนต์ฮอสโดยตัวอ่อหอยจังบัวบัวหายตราเลยนึงนะติ้งสปอตยนต์ฮอสดูดรออ่อหอยตัวด้านหน้าบุ้ยคือเธอบังเกาะนั่งนะคือท่าเธอติ้งดูฮะคือท่ามาแอมมองอายาสำคัญที่เรื่องแอมมันแอมสำคัญมีใส่สะอาดอายุใส่มันคว้าที่ประกอบอัดประกอบเหรอเออไอตุ๊กเจอแล้วนะไอ้ชื่ออันตื้อมาดอมบ่นี่ยังมาสวงเนาะยังจะไงมินหาสักหน้าเตอร์จะมวยอ่ะน่ะป้าซึ่งจะเอาเงี้ยดังอ่ะให้ปู่ยืมมันยังสบายเตอร์ฮะไอ้คลิกเก็ตมันยังชวนม้วนมาหาสักหน้าเตอร์มันสบายยังจะไงมวยสักหน้าไปหน้ามันกันเอ้ยให้กบกัดไอ้สบายอ่ะอ๋อจะสันเตอร์จำกระดึงนึงอันก็ไปอับดิบัญญัติแต่โคยไปเตอร์บัญญัติจับบ้านก็เลยตุกจัดเตอร์บัญญัติอ่อนเล็ดมันดูคลาจ้าดูจะอันยังไงเรื่องไอ้จะอ่อนเล็ดนะอันมันได้เอาใส่นะกี่หมดตามตอนจอนกายยังได้เว้ยมือบกแอบจับบ้านปากไก่เหม็นจับบ้านอ่ะจับบ้านจ้ะอะไรปากไก่คลาanh bị cay cục giá nó, vân tay anh cho ngò tổng tham mười giá nè, sạc cả ná đôi chia giảm mấy, play giảm mấy đấng đấy nè, nâng ấy chụp nồi nâng ấy bài cho như vậy, quay thay bật cay, ở lớp bị giảm mấy, sạc cả ná nó giảm mấy, sạc cả ná đôi chỉ trôi chất ảm mà nước lọp lọp mục mục, được bài tiền niếng nữa, anh xem mà bên hướng ấy nha, cái trôi chất nẹt chất khang, mình biết là to khó ấy nha, cùng, nè cùng kết chở đi, mà lại anh kết mấy vậy? อันนึงวิ่งชมพูสิกิอากรื่นรอบๆที่อันนึงอ่ะบดดันอ่ะรอบๆใครจะดังช่วยให้มันชัดกาตึ้งอยากกินจะดังบ้านมันก่อแผลดิวิ่งไอ้จะดังบ้านเนี่ยบ้านเส้นอีสักกันนะเจ้าอันแต่ย่ออ่ำมันนึกกรอละห้ามโมงๆจังอ่ะอันถูกจัดจองกอสลับครูน่ะจำมั้ยอันจำปีสุดท้ายเอาจากกรอมบ้านจังไอ้จำมือยาตาบกบงยอดบัตรให้ถือจองคอยจำปีสมัยนึงบันไตบัตรสั้นจะออดไปสักนาเตอร์เนี่ยมุกมอดภายอันยังสองห้าภายอันนะเรื่องไอ้เขาปุ่นบ้านนะสะอาดจังสักนาดอกดองทีละเออเอาเดี๋ยวชุบบ้าเอาประกอบอันจำแต่มือตีบยาตาบกบงยอดบัตรไปจุบรูปโอนทั่วไอ้บองรูปโอจินดาอารมณ์เราวิ่งเราวิ่งฮ่าฮ่าในเลเวล5ก็ปลุกอารมณ์มันเนี่ยแต่ทรมารุ่นในไอ้ตึกสมบัตินั่งคายปรังวีริงอ่อนตึกสมบัติอาจจะรีงี้จัดย่อมจังจัง
chẳng chết mà chết riêng đây à? Ở riêng hay có ở lăng nên nâng hốt dương rí ông kia mô sô lành kia đúng chất ấn liêng snai miên rú riêng bề đông dương tiền ất lễ yên lời nà បងស្រឡាញ់ស្រីទំហំភាក់ដីស្មើនឹងសង្ខារគ្មានថ្ងៃព្រះឆាយើងរួមស្នេហាស្នេហ៍មួយជីវិតក្នុងមួយចិត្តនេះអូនបានដឹងច្បាស់ការមានតែបងតែអាយក្រំក្រងចិត្តកាយបែដងជាឆ្ងាយវិបត្តិគាត់ដៃស្រឡាញ់អើយចេះស្រឡាញ់គ្មានចិនក្បន់ពិននិងហើយស្នេហ៍ពិនក្នុងមួយជីវិតបាត់ចិនត្រឹមនឹងអរគុណវាសនាព្រំលីថនចាមកពីព្រេងនីបានភ្ជាប់នីស័យឲ្យយើងពីកាយស្នេហ៍ដូចសង្ឃឹមបងស្រឡាញ់ស្រីស្មោះស្នេហ៍នឹងស្រីមិនបាច់ទន្ទឹងជាតិនេះជាតិនឹងគឺបងស្នេហ៍អូនអស់មួយជីវិតតោះបានពពពីមាត់ផងឥឡូវអញ្ចឹងមែនបកកែស្អីទៅឯងនោះអញមិនចាញ់អាគ្រឿនទេអាមុខសម្រាប់នោះទេសំដីបានណាតែអាទាំងមើលធ្វើវិញមិនបានទេឃើញជាក់ស្ដែងនៅមុខហើយឥឡូវចាញ់ទេតាហើយចាំមើលអញនឹងទៅដើមសក្កណាពីអាគ្រឿននោះអត់តទៅបានអីយោទៅដើមទៀតគិតដាក់អីណែទៅដើមអីទៀតបើនាងរត់ទៅអាតាអាមុខនឹងឈ្មោះអាគ្រឿននឹងបាត់ហើយណាបាច់តែដងនេះនាំហត់ព្រោះស្អីផ្សេងទៅណែហើយពេលដឹងអត់ថាម៉ាក់សក្កណានោះគាត់ទៅសោះទ្រព្យសម្បត្តិច្រើនណាហើយមួយយ៉ាងទៀតបើសិនជាអញនេះចាញ់អ្នកដតីវាមិនអីទេប៉ុន្តែបើសិនជាអញចាញ់ជាមួយអាគ្រឿនោះអញវាអន់ពេកចង់អញជួយអត់នេះហើយមានល្បិចអីបើកាត់ជាមានអីបើងាយស្រួលដូចបកជែកហ្នឹងឡើយគេទៅមើលមិញក៏ឡាបហ្នឹងត្រូវជាងម្ដាយសក្កណាហើយគាត់ពេញចិត្តឯងមែនអត់ហើយណាមួយហ្នឹងម៉ាក់សក្កណាហ្នឹងគឺស្អប់អាមុខឈ្មោះអាគ្រឿងខ្លាំងណាស់អឺហើយនិយាយត្រូវអើបើប៉ុណ្្នឹងឲ្យមានប្របាក់គិតណាងាយប្របាក់មកអត់មានប្របាក់មកនេះហើយមានល្បិចអីកត់ជាមានហើយអស់ហើយសិតប្រាប់នឹងតែជុំចេញអញអរគុណហើយពូម៉ាអើមិនអីទេអញចាំតែជួយទេឯងស្មៃបកកែអីហ่าមកមកគិតជ្រើមកអង្គុយមកអាគ្រឹះបងខ្ញុំមកលេងទឹកសមុទ្រអត់ធ្លាប់ផងធ្លាប់ទៅលេងទឹកទៅលេងចុះទឹកទន្លេសบายអត់មានអីសบายទឹកទន្លេលេងទៅវាទៅទឹកតែខ្ញុំលេងអាទឹកក្នុងកធនម៉ែខ្ញុំបោកកៅហ៎ដល់ពេលម៉ែបោកកៅអស់សល់ទឹកសល់សប៊ូខ្ញុំគួយទឹកហ្នឹងហើយខ្លួនឯងចាស់ហើយទៅលេងទឹកកធនទៀតទឹកហ្នឹងហើយបានវាអត់ចេះលួងសមុទ្រហ្នឹងធំហ៎ទឹកសមុទ្រហ្នឹងធំធំធំដូចបងឃើញអញ្ចឹងធំជាងទន្លេទៀតហ៎ធំជាងទន្លេអញ្ចឹងមានតែសមុទ្រហ្នឹងបងទន្លេអស់ទៅមែនសមុទ្រហ្នឹងឪទន្លេតែគ្រូសាគេមែនហ្នឹងអីហើយសមុទ្រហ្នឹងពីណាគេអ្នកជីកទៅមានណាអ្នកជីកសមុទ្រហ្នឹងធម្មជាតិអ្នកបកើតអញ្ចឹងធម្មជាតិត្បូងលុយណា
បកើតសមុទ្រតិចបានសួរទៅនោះជួនមើលម៉ែខ្ញុំគាត់ថាទឹកសមុទ្រហ្នឹងប្រៃដោយសារយកនោមដាក់មានយកណានោមដាក់អូហ្នឹងបន្ទប់ទឹកយកតើមានចិកេះហើយមានតាជុំមិនអង្គុយខ្លួនឯងទៅចុកចិកេះចង់ផ្អែកអញ្ចឹងម៉េចកុំតោញខ្ញុំក្តៅខ្លួនណាតាំងបីដាក់ដៃជើងអកៅនេះដាក់ដៃចឹងនឹងមកដៃខ្លួនហ៎ដៅខ្លួនមែនតាហ៎អង្គុយចិត្តខ្ញុំនឹងក្តៅហ៎មិនអង្គុយចិត្តយើងក្តៅខ្ញុំក្តៅភ្លើងនោះមកម៉ាអង្គុយជិតខ្ញុំក្តៅយើងគិតមើលថាខ្ញុំងាយមែនដឹងអីមកមិនងាយមែនមកមួយខ្ញុំហ៎បាទមួយចាំមួយមួយមួយអូអូនផឹកញ៉ាំអស់ណាទុំឲ្យវត្តមែនបានតែអំបោកក្រហមហ្នឹងលឺដាច់ស្អាតស្អាតច្រើនតែអែបបាក់នេះអែមកគីអើគ្នាសូមអរគុណដល់យុបល់ល្អរបស់ពួកម៉ែឯងអរគុណច្រើនអើមកចាំមួយបាទចាក់ចាក់ចាក់បាទពេញយឺកន្លះហ៊ុនពេញក៏ពេញពេញណាបងថ្ងៃនេះឆាស្មើថ្ងៃនឹងចង់ស្វឹងថ្ងៃនេះចង់ស្វឹងដល់3បងដល់3បងមកមកមកអូបើនិយាយអញ្ចឹងបាច់ទេផឹកទៀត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 អីអូនបងអូនបងអីមកអត់ស្បងអត់ទៅទេអឺទៅឲ្យទៅមួយបងទៅខ្ញុំនឹងជួយណាអូនហើយជួយណាណោណោអឺអីទៅនំខុនមកអើអញទៅទូលចូលរមអញទៅគុំរំខានមែនអើនេះរំខានសេចក្តីសុខខ្ញុំមកសំបីតែអញថាមក៏គេសោចណាស់គេវាសុបាយចិត្តនៅមួយអញឃើញទេមើលញ៉ាំមួយមើលតែជូនសុខអើគេគេគេហុចមកតែមាត់ទៀតអេមហងអូអញភ្លេចគិតមិញអញនិយាយពីរឿងអរគុណអញគុំអរគុណអញចាំឲ្យបានជោគជ័យចាំឲ្យអរគុណអញបាទអញអញសំជូនពរឲ្យជោគជ័យទៅបានអញប៉ុន្តែអញជឿថារឿងនេះហ្នឹងតានីបានជោគជ័យ 100% ហ្មងខ្ញុំចង់ចុះអាចជូនពរជោគជ័យឯងបងគឺរឿងការងាររបស់បងណាអូនអញ្ចឹងអូនគុំសួរនឹងដល់ការងាររបស់បងគុំភ័យតាជោគជ័យហើយអូនចាំតែសុបាយដល់លេងមិនងងផឹកស៊ីមកសុបាយណាអូនអើបងអត់ញ៉ាផឹកចាំតែសុបាយតែផឹកចាក់ទៀតផឹកផឹកសុបាយគឺសុបាយអូនយំនឹងទៅមួយបងតែជោគជ័យកុំភ្លេចពួកអូនណាអូនចាំមិនអីទេស្រីស្រស់របស់បងអើយមើលថាមួយទៀតថាមួយទៀតបែរស្វិតដល់ហើយអូនអាយយើងមិនដែរស្វិតស្វិតយ៉ាងអញឆ្ងល់ហើយចង់ឲ្យខ្លាចចាញ់អញមែនអូទៅព្រោះថាពីដំបូងមកអញដែរឈ្នះហើយនេះហើយនេះដែរអូននឹងត្រូវអញយល់ល្បិចអស់ហើយទេអូនណាបាច់សោយទេយប់នឹងទៅជាមួយបងណាមែនទេអូនទៅមួយបងតើតោះមកអូនចេះបានទេព្រោះមេកាត់លុយស្អីគេអើបងអុកញ៉ាមិនមិនបិទហាងក្រៅគេនឹងចោលទៅមួយបងអស់ប្រមាណបងចេញមែនអូនទៅមួយបងបើសិនគេកាត់លុយអូនគេកាត់ប្រមាណអត់ឲ្យគេទៅពួកបងហ៎ឲ្យឯងមួយគុណជា5ច្បាស់អត់បងច្បាស់អូនច្បាស់ដាក់ពួកបងចេះនិយាយលេងមែនហើយបើសិនខ្ញុំពេញចិត្តទេទៅមិនចឹងអីបងនិយាយខ្ញុំជឿចិត្តបងអញជឿបងទៅជឿតែបងតែឥឡូវផឹកផឹកឲ្យច្រើនចឹងមកទៀតមកទៀតមកទៀតអឺបងអត់ឈៀងទេអាអូមែនជឿមកបងណាបាទអាយឈៀងអាឈៀងមកអីអឺបងសំបត់បាត់អូនដូចជាបាត់មនុស្សមួយផែនដីអូហូអត់ណាបងឯងក៏សាហាវហ្នឹងបងបន្ទាប់ពីបត់នឹងដាក់បត់ឌីស្រីម្នាក់ឌីអ្នកគេហ៎ឌីអ្នកនៅក្បែរអឺមកនិយាយលេងThank you.
ูจรินมันผู้กายปนข้างแต่ลูจเหมือนเก้ยยมปีโตยรินมันผู้กายปนข้างแต่ลูจเหมือนเก้ยអឡូនអ្នកម្ដាយជាទីគោរពស្រឡាញ់នឹងកូនតាមួយអាក្រឿនអាក្រឿនកូនក៏ឯងសុខសប្បាយអត់កូនអត់អីទេអ្នកម្ដាយសុខភាពកូនល្អធម្មតាទេម៉ែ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 អត់អីទេកូនម៉ែសុខសប្បាយអត់អីទេអត់អីអត់អីទេម៉ែនឹកកូនអីម៉ែម៉ែនឹកកូនខ្លួនឯងនៅណាកូនខ្ញុំរត់មកកំពង់សំតើរកកំពង់សំហើយអូយនៅឯចិត្តម៉ែកូនចិត្តមិនឆ្ងាយម៉ែដែរមកម៉ែដឹកទេមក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 ផ្ទះវិញមកកូនមកផ្ទះវិញមកកូនណាមកផ្ទះវិញមកម៉ែខ្ញុំទៅតាអឺមកផ្ទះវិញមកអត់អីទេអត់អីទេអត់អីទេម៉ែឥឡូវកូនបែកក្បាលហើយតាហ៎ហើយបែកក្បាលបាទបែកក្បាលតា8ថ្នេទេតំពុតមិនមែន10មិនមែន8ថ្នេច្រើនថ្នេប៉ុន្តែពេតគេដេអាវើលវើលតែសារយើងអត់សូវសបុលលុយគេឲ្យដេគេដេវើលវើលមកតែឥឡូវជីអីហើយដេនៅណាដេដេណាកន្លែងបែកហ្នឹងហ៎ដេនៅកន្លែងបែកបាទឡាយដាបុកកញ្ចក់នោះអាបុកកញ្ចក់បុកកញ្ចក់កន្លែងណាម្ដុំណាបុកកញ្ចក់កន្លែងបែកក្បាលនោះបែកក្បាលហ្នឹងឯដេនៅណាក្បាលក្បាលដេអូយអញសួរឯងនៅណាឥឡូវនេះពងសោមហើយបែកនៅពងសោមអីពងសោមនោះតាអាអូហើយដល់បុកកញ្ចក់បែកហ្មងអូហើយប្រាប់អញដែរនៅពងសោមបែកបែកបែកសិននៅកូនបើសំខាន់កូនឯងមកផ្ទះវិញណាកូនណាមកឲ្យម៉ែឯងខ្ញុំគង់ទៅវិញទេម៉ែឯងសំខាន់ម៉ែឯងរៀបចំផ្ទះឲ្យស្អាតទៅរៀបអឺផ្ទះយើងស្អាតស្រាប់ហើយឆេះឡើងស្អាតហើយកូនផ្ទះអឺឆេះស្អាតហើយអីថៃមិនឆេះអើបើវាឆេះអាណាធ្វើម៉េចចុះនៅទៅមើលនៅទៅអត់មើលអត់ញៀតម៉េចមើលហើយបើវាឆេះអាណាធ្វើម៉េចអាសុំឲ្យផ្ទះធ្វើអស់លុយរាប់ពាន់ឲ្យទៅធ្វើកំណត់រកកំផែចឹងម៉េចសំខាន់អស់កូនឯងមកវិញមកអញនឹកកាញ់នឹកខ្លាំងអញនឹកខ្លាំងមែនទែនណាប្រាប់ឲ្យដល់ប្រាប់គេប្រាប់ឯងថាអញនឹកនឹកកូនឯងណាបាទអញថៃសារសុខភាពហ្នឹងម៉ែណាពួកខ្ញុំចិត្តទៅវិញហើយខ្ញុំចិត្តទៅវិញហើយឲ្យម៉ែរៀបចំនំស្អាតខ្ញុំដឹងឡើងឡានទៅវិញហ្មងអើកូនឯងមកផ្ទះវិញមកចាំមិញម៉ែជួយដោះស្រីឲ្យឲ្យថាអញតនីអើបាយផងម៉ែទំនឹកខ្ញុំដេកអត់បាយចិត្តងប់អត់បាយងប់អើអើអើចាំមកវិញមកចាំមកវិញមកឥឡូវឥឡូវអញសួរឲ្យថាអញមកអត់មកអត់បាទម៉ែបាទអើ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 ចឹងបានហើយកូនណាបាទបាយបាយបាត់កូនបាយបាត់អើអើបាទអត់ចាក់ទឹកហើយចុះឯងគេកុំសួរអញ
អញ្ចឹងអញ្ចឹងគឺចំណាញមីងហើយណាក្មួយຕົកចិត្តចាកាប់ទៅខ្ញុំមិនគួរឲ្យអ្នកម៉ាក់មកបបាក់រឿងអញ្ចឹងទេប៉ុន្តែខ្ញុំមិនចង់ឲ្យសក្តាទៅរងកម្មជាមួយនឹងអាគ្រឿនឹងអ្នកម៉ាក់អើយម៉ាក់ដូចជាឆ្ងល់ណាហេតុអីបានជាសក្តាទៅស្រឡាញ់អាមនុស្សលបលបមិនគ្រប់ទឹកទឹក3ទឹក5នឹងទៅវិញអូយម៉ាក់ម៉ាក់ដូចជាឆ្ងល់ដល់ហើយនេះអ្នកម៉ាក់ខ្ញុំសង្ស័យថាតិចលោអាគ្រឿនឹងវាធ្វើស្នេហ៍ដាក់អូនសក្តាទៅណាម៉ាក់អូសង្ស័យអញ្ចឹងមែនទេដឹងកូនម៉ាក់ឆ្ងល់ដែរហេតុអីបានជាលក្ខណៈកូនស្រីម៉ែនេះទៅស្រឡាញ់អាមនុស្សលបលបហើយតសៃប្រសាទអញ្ចឹងទៅវិញនេះម៉ែដូចជាឆ្ងល់ដល់ហើយអ្នកម៉ាក់សុំអ្នកម៉ាក់កុំភ័យព្រួយអីអ្នកម៉ាក់ខ្ញុំនឹងដេញថ្លៃទិញផ្ទះទិញដីរបស់វាឲ្យទាល់តែបានអ្នកម៉ាក់អូយប្រសាទណាស់កូនម៉ែរាល់ថ្ងៃនេះគ្រាន់តែឃើញមុខវាអូយម៉ាក់ដូចជាពិបាកក្នុងចិត្តក្នុងខ្លួនដល់ហើយណែបើសិនជាបានវាងាប់ទៅហើយឬក៏វាមិនងាប់ទេឆាប់បដិញវាចេញពីទីនេះឆាប់ឆាប់អូយម៉ាក់នឹងជាសុបាយចិត្តយ៉ាងណាទេប៉ិតមែនហើយណែម៉ាក់ក្មេកណែម៉ាក់ក្មេកទុកចិត្តលើខ្ញុំចុះណែម៉ាក់ខ្ញុំនឹងទិញផ្ទះទិញដីឲ្យវាដើម្បីយកផ្ទះដីវាម៉ាក់អរគុណច្រើនកូនសំឡាញ់អញ្ចឹងបានហើយណាម៉ាក់ប្រញាប់ទៅចាត់ចែងការងារនឹងឲ្យបានឆាប់ឆាប់ណាកូនបាទអ្នកម៉ាក់ខ្ញុំជម្រាបលាសិនហើយអ្នកម៉ាក់អរគុណច្រើនអ្នកម៉ាក់អាគ្រឿនដឹងតែថាភ្ជាប់ពាក្យរឿងពងល្បីលើនឹងណាក៏ដឹងហើយលោកឯងមានអីនិយាយមួយខ្ញុំអត់ខ្ញុំមិនមែនអាចារ្យផងមានអីនិយាយអញ្ចឹងបបងអត់មានអីនិយាយមួយខ្ញុំខ្ញុំទៅណាពីណាអីមកបងឯងមានអីចង់ប្រាប់ខ្ញុំជូនពរសុខភាពល្អនេះមិនយកសោះអាគ្រឿនោះវាមានអីអត់ចាស់ទៅមិនក៏សក្តាកាន់ជើងគេមែនមិនថាបងជុកឯងកុំកាន់ជើងបងវិញពេកព្រោះមិនអីកុំចូលចិត្តជើងនេះហើយចាំការទៀតណាចាំការទៀតគាត់ទៅហាមវត្តមកមិនតន់បាននិយាយណាខ្ញុំដឹងដល់ពវៀងបតាំងដល់កន្លោតគាត់ឃើញការជួយពេលនេះស្គាល់ដល់សម្ដានណាអញចុះចិត្តមើលមនុស្សតែសបកក្រៅមែន